អេបងហើយបាយមកដាំលបងដាំបកគោលគេនឹងបងលើដីខ្ញុំវិញ ដីឯងមិនអញដាំក្នុងដីអញដែរហ៎អញមើល បាយមកបាក់គ្រាប់ភ្នែកមើលបងដីបាយឡើយណានេះដីខ្ញុំតានោះដីបាយនៅខាងនោះអាមិនក៏បាយមកដាំក្នុងដីខ្ញុំវិញនោះលបងហើយបាយមកដាំក្នុងដីខ្ញុំវិញហើយមិនឲ្យកូនហ្នឹងហ៎មិនក៏ធ្វើយ៉ាង អីឯងមើលនេះអញដាំនេះនេះមិនគៀបឡងនេះ ពូពួកឯងអីក៏ម៉ែម៉ែហ្នឹងខ្ញុំមកដាក់ក្នុងដីខ្ញុំឯងដីពួកឯងនៅនោះតែ កុំមានមាត់ចេះតែនិយាយណែបងនេះបាយឃើញនេះនេះដីនេះនេះលបងនេះនេះឡើយនេះឲ្យបាយមកដាំចូលដីខ្ញុំហ្នឹងបាយក៏ត្រង់ចង់បានដីគេមកមែនបងហ៎ដីប៉ុណ្្នឹងបាយងាប់ទៅបាយកប់បាយបានមែន អញចាយឲ្យយើងងាប់ងាប់មិនមិនអញដឹងហើយប៉ុន្តែនេះអញចង់យកឲ្យត្រង់នេះអញដាំឲ្យត្រង់នេះកុំឲ្យវាវាចមិនចុះ បងដីគេពោះហើយឯងទោះវាវាចទោះវាត្រង់ក៏ដោយគេបានចែកមកហើយតាហ៎បាយក៏លុបលួនមកម៉េះនេះដីរបស់ខ្ញុំបងចូលមកចាអាមជាងនេះ ណែពូពួកឯងនិយាយមកឲ្យខ្ញុំស្រួលតិចទៅមិនធ្វើស្រីស្រីដាក់ឲ្យខ្ញុំម៉ែ មែនហើយឯងក្មេងបល័យអត់តន់ឈូពីក្បាលទេឯងមកថាអញចាស់មិនហ៎អញដឹងអញត្រូវចាក់ជីកកន្លែងណាអញដឹង ហ្នឹងហើយវាយដឹងទេតាតែវាយដឹងវាយនៅបំពេញដឹងតែដីដីរបស់ខ្ញុំតែវាយនៅធ្វើអញ្ចឹងទៀតនេះហ៎វាយក៏ចង់បានរបស់គេម៉េះវាយចាស់ហើយស្មានវាយងាប់ទៅយកទៅតាមបានមែនដីហ្នឹងហ៎ បានបានមិនដឹងទេអ្វីដែលសំខាន់អញចង់បានដីកន្លែងហ្នឹងអញចង់ធ្វើកន្លែងហ្នឹងម៉េចឯងចង់ម៉េចហ៎បើឯងចង់ខ្លាចចូលមក ទាំងឪទាំងកូន ហេហេអញធ្វើអញធ្វើអញដាក់មិន ពូវាយធ្វើជ្រុលពេកណាពូដីខ្ញុំហ៎ព្រោះឲ្យមកវាយខ្ញុំខ្ញុំអាចប្តឹងវាយបានណាពូចេញពីដីខ្ញុំមក មកឲ្យយើងចូលមកដីយើងវិញមកកុំជន់ដីគេឲ្យ ឲ្យមិនទៅឲ្យចង់ឈរកន្លែងហ្នឹងឲ្យចង់យកដីហ្នឹងយល់មិនហ៎ អូល្អណោះឈរលើដីខ្ញុំហើយនៅខ្លាំងទៀតទេហ៎បាយហ៊ានតែធ្វើលបងនឹងទៀតបាយគឺមានរឿងធំហើយខ្ញុំមិនទៅប្តឹង ឯងចង់ប្តឹងឯងប្តឹងទៅអញអស់ចិត្តនេះហើយ បានទេពុកកុំជីកទៀតយ៉ាត់គេប្តឹងទៅមានរឿងធំមកពុកតោះយើងទៅផ្ទះយើងវិញសិនណា ទុកឲ្យស្អែកមើលឯង ហើយ បងហើយបាយមកពីណាដូចមួម៉ៅសបើម៉េះ បងមកពីមើលដីយើងអាទិញទុកចោលហ៎ជាប់ដីរាជឥឡូវរាជមកធ្វើបកគលលើដីយើងហ្នឹងហើយគាត់ថាគេវាស់មកវាគាត់ចង់ធ្វើត្រង់បងអត់យល់គាត់ក៏ចង់បានដីយើងបន្តិចប៉ុណ្ណឹងណៃមើលមើល ហាបងឃើញដីយើងគេវាស់ឲ្យត្រឹមត្រូវគេតាហើយមិនបានមករៀបចង់បានដីរបស់យើងអញ្ចឹង បងមិនដឹងអូនណាបើបងនៅតែផ្ទះមួយណៃដែរហ្នឹងបងទៅឃើញឆ្លៀតតែមើលដីបន្តិចទៅដល់គាត់ដាំបកគលបដាណៃមើលដាំទៅដាំបាន2 3បកគលហ្នឹងបងដល់បងបលុំចោលអស់ហើយហើយបងគំរាមគាត់ថាបើគាត់ហ៊ានទៅដាំទៀតបងនឹងប្តឹងបង មែនហើយបងបើគាត់ចង់បានដីរបស់យើងអញ្ចឹងណាយើងមានលិខិតស្នាមត្រឹមត្រូវតាយើងទៅប្តឹងគាត់ទៅ អារឿងប្តឹងបងនឹងតែប្តឹងហើយប៉ុន្តែចាំមើលគាត់សិនតែគាត់ទៅដាំបកគលទៀតអត់បើគាត់ហ៊ានស្លៀនពៀនទៀតគឺបងទៅប្តឹងឲ្យបងអត់ខ្លាចទេព្រោះដីដីរបស់យើងយើងមានឯកសារមានច្បាប់ត្រឹមត្រូវ មែនហើយបងបើសិនគាត់នៅតែប្រហើនចង់បានដីរបស់យើងទៀតណាអាហ្នឹងចាំយើងទៅដាក់ពាក្យប្តឹងគាត់ហ្មងទៅ អត់អីទេចឹងតាមហ្នឹងអញ្ចឹងហើយឥឡូវបងដូចជាឃ្លៀននេះអនឡាញរៀបចំបាយហើយនៅ អូបងខ្ញុំដាំមួយហើយស្លក៏ហើយដែរឥឡូវបាយទៅអង្គុយចាំសិនណាចាំខ្ញុំទៅរៀបឲ្យបងឯង នោះបើអញធ្វើមិនចេះឯងអញសុកចិត្តងាប់បើអញ្ចឹងអញធ្វើសង្គ្រាមមួយឯង មែនទេពុកយើងត្រូវតែយកដីហ្នឹងឲ្យបាន ត្រូវយកឲ្យបានដីនេះអញត្រូវធ្វើឲ្យត្រង់ចឹងគ្មានវិទៀតទេ មែនទេពុកដីឡើងវាគ្រាន់តែដាំបកគោឲ្យត្រង់ប៉ុណ្ណឹងសឹងក៏ហោះរឿងដែរគាត់មនុស្សល្ងងហ្មងណា កូនឯងនិយាយត្រូវអានឹងល្ងងមែនដីមើលមកប្រវត្តិហ្នឹងគាត់តែកាន់ឲ្យយើងមកថៃយើងដាំចឹងទៅវានៅតវ៉ាចង់ឆ្លោះយើងទៀតហើយ មែនទេពុកបើថាគាត់ចង់ហោះរឿងឆ្លោះហ่ะយើងកំដរគាត់ឲ្យដើរទេវិចោលហ្មងពុកកុំខ្លាច អើឯងកាត់មកពុកបើកាត់តាមម៉ែឯងដឹងដាក់កើតហ្នឹងព្រោះប្រកែខ្លាចនេះកូនកូនឯងកូនល្អគឺជាកូនផឪឪនឹងយកដីនៅអត់បាន ត្រូវពុកឯងខ្ញុំកាត់ទៅហៅម៉ែមិនបើម៉ែគាត់ស្លាប់បាត់ហើយខ្ញុំត្រូវតែកាត់ទៅហៅពុកចឹងឯងខ្លាំងដូចគ្នាពុក ឯងបកកើតស្គ្រីមមកអញហើយអញគ្រាន់តែប្រាប់បើអញយកដីនេះមិនបានណាឯងក៏យកមិនបានអញស៊ូងាប់ជាមួយឯង ត្រូវឪស៊ូស៊ូឪខ្ញុំគាំត្រឯងជានិច្ច ល្អកូនកូនឯងមានដាំបាយនៅ នៅឯឪអត់តន់ផងនឹង វល់តែឆ្លោះជាមួយអាទីណូនោះតោះដាំបាយកូនតោះ ឪ បងមិនផងអើបងផង អូរាជហ៎បង បាទបាទ ហើយមិនដែរបងមកមកតែខ្ញុំមានកែដែរ មានមានមកមកមកចេញចេញអង្គុយសិន មកមកមកអង្គុយសិន តែបងខ្ញុំមកហ្នឹងចង់ឲ្យលោកប្អូនធ្វើឯកសារខ្លាំងខ្លាំងខ្ញុំទៅ នេះគេគេបាយចង់ខ្ញុំធ្វើឯកសារខ្លាំងខ្លាយតែបាយចង់យកឯកសារខ្លាំងខ្លាយយកធ្វើគេ ធ្វើទៅតាមខ្ញុំទៅអត់អីទេ ពូលោកពូជឿតាមតែពុកខ្ញុំអត់ខុសបំណងទេពូ ពូដូចអត់ជល់នេះឲ្យកូនទាំងពីរនេះមកឲ្យពូធ្វើឯកសារក្លែងក្លាយហើយសិតអត់ឲ្យខកបំណងហើយលើអ្នកទាំងពីរចង់មានគោលបំណងអីបង ខ្ញុំនិយាយតាមត្រង់ខ្ញុំចង់ឲ្យបងអូនជួយធ្វើអាប្លង់ដីដែលខ្ញុំទិញជាប់ជាមួយអាដីផាពីណូហ្នឹងដីហ្នឹងវាកោងខ្ញុំចង់ធ្វើឲ្យត្រង់មកប្របាក់វាឆិតវាមើលពេកអញ្ចឹងខ្ញុំចង់ឲ្យបានត្រង់បងធ្វើខ្ញុំទៅ អូមិនកើតបងខ្ញុំជាអ្នកច្បាប់ប៉ុណ្ណាណីហើយបងឯងខ្ញុំធ្វើឯកសារក្លែងក្លាយទៅមិនកើតបងឯងនឹងស្រាប់ហើយខ្ញុំជាមីភូមិនៅនឹងអញ្ចឹងខ្ញុំធ្វើជាគំរូល្អរបស់គេហើយបើខ្ញុំធ្វើមេភូមិខ្ញុំស៊ីសណោតាមតែចិត្តក្លែងបន្លំឯកសារតាមតែចិត្តមិនកើត បងអូនឯងក៏សាំញ៉ាំនេះធ្វើទៅតាមខ្ញុំទៅនេះគាត់ធ្វើឲ្យត្រង់ឲ្យលុយ OK រីឯងកំយល់លុយមកនិយាយមកខ្ញុំខ្ញុំធ្វើអីតាមច្បាប់ព្រោះខ្ញុំមិនជាប់មេភូមិនោះសិទ្ធិប្រជាជនទាំងអស់បងប្អូនទាំងអស់បងឆ្នោតឲ្យខ្ញុំបានខ្ញុំជាប់ហើយបើខ្ញុំធ្វើអញ្ចឹងសួរថាបងប្អូននៅក្នុងភូមិគេទុកចិត្តខ្ញុំកើតដែរព្រោះខ្ញុំដើម្បីលុយ អូយពូទៅសាំញ៉ាំអីមួយរឿងអ្នកភូមិហ្នឹងហ៎ព្រោះឯងគ្រាន់ធ្វើឯកសារហើយសញ្ញាតែមកខ្វាច់ហើយពុកខ្ញុំមកគាត់ឲ្យលុយព្រោះឯងចង់បានម៉ាណាពុកខ្ញុំគាត់ឲ្យប៉ុណ្្នឹងឯង ណែបងអូនបងឯងធ្វើតាមខ្ញុំទៅខ្ញុំចង់បានដីត្រង់ខ្ញុំអត់ចង់បានដីវាទេបងអូនឯងគ្រាន់តែសញ្ញាខ្វាច់មកគូបន្តិចមកចប់លែងមានបញ្ហាអានោះធ្វើឲ្យកើតទេនេះតែខ្ញុំតាមមិនអញ្ចឹងបើវាខ្លាំងមកបង្កើតសង្គ្រាមខ្ញុំ រាជបើឯងគិតទៅវាងាយស្រួលបងតែសម្រាប់ខ្ញុំផ្លូវច្បាប់វាងាយស្រួលទេបងហើយណាមួយបើឯងទៅយកដីគេអញ្ចឹងវាអត់ត្រូវទេណាបងហើយនៅទីណូក៏គ្នាក៏គ្នាភូមិនោះនឹងដែរគ្នាជាមនុស្សល្អទេហើយបងទៅរឿងគ្នាទៅអីដីគ្នាប៉ុណ្ណាឲ្យគ្នាប៉ុណ្្នឹងទៅហើយដីបងប៉ុណ្ណាបងយកប៉ុណ្្នឹងទៅចាំបាច់ត្រង់វាអីធ្វើម៉េចបើដីយើងវាស់មកអញ្ចឹងហើយហ្នឹង និយាយចុះនិយាយឡើងលោកប្អូនវាភូមិនៅតែមិនយល់ថាខ្ញុំចង់បានដីត្រង់ទេខ្ញុំអត់ចង់បានអាខាងងុកហ្នឹងទេធ្វើឲ្យខ្ញុំទៅថៃ ហ្នឹងហើយឥឡូវមិនបាច់និយាយច្រើនទេបងអាឯកសារខ្ញុំធ្វើឲ្យបងអត់បានទេអញ្ចឹងបងទៅវិញខ្ញុំរវល់ព្រោះខ្ញុំត្រូវធ្វើការជួយប្រជាជនផ្សេងទៀត ហឺគាត់ថាឯកសារប៉ុណ្ណឹងធ្វើមិនកើតតាអូនទៅវិញ រាយរាយចំណាស់ហ្នឹងហើយនេះចង់បានដីគេទៅអីដីរបស់យើងប៉ុណ្ណាយើងយកប៉ុណ្ណឹងទៅចាំបាច់ទៅតំណោះអាដីប៉ុណ្ណឹងទៅឆ្ងល់ដែរអើយមនុស្សតែលោភលន់ពិបាកនិយាយគ្នាតិច